រូបចម្លាក់នេះគឺនៅប្រាសាទបពួនមានបុរស២នាក់ហើយនឹងសត្វជ្រូកព្រៃមួយក្បាលបុរស២នាក់គឺអ្នកខាងឆ្វេងដៃគឺអរជុនអ្នកខាងស្ដាំដៃគឺព្រះសិវៈមានសេចក្តីដំណាលថាអរជុនក្រោយពីត្រូវនិរទេសចេញអំពីក្រុងហាស្តិនាបុរៈដើម្បីទៅនៅព្រៃអស់12ឆ្នាំមូលហេតុដែលនិរទេសចេញពីក្រុងហាស្តិនាបុរៈគឺដោយសារតែលេងអុកចាញ់គេកើតជាស្ដេចហើយនៅតែលេងអុកអញ្ចឹងលបែងស៊ីសងជាដើមអ្នកធំស្ដេចមន្ត្រីនឹងមិនគួរលេងទេមកធ្វើឲ្យវិនាសដល់ខ្លួនចុងក្រោយត្រូវទៅនិរទេសទៅនៅព្រៃអស់12ឆ្នាំទៅបំពេញតបធម៌នៅព្រៃហេមពាន្តដើម្បីសុំពូអំពីព្រះសិវៈហើយគ្រប់12ឆ្នាំទៅស្រាប់តែមានសត្វជ្រូកព្រៃមួយបោលសម្ដៅមករោគអរជុនអរជុនក៏បានទាញធ្នូបាញ់សត្វព្រៃនឹងស្លាប់ទៅលេចចេញព្រានម្នាក់ទៀតព្រានព្រៃម្នាក់ទៀតហ្នឹងគឺព្រះសិវៈហ្នឹងក៏បានប្រាប់ថាសត្វជ្រូកព្រៃហ្នឹងគឺខ្លួនជាអ្នកបាញ់ក៏បានឆ្លោះប្រកែកគ្នាជាមួយនឹងព្រានព្រៃព្រះសិវៈហ្នឹងចុងក្រោយក៏បានសាក់លបងបាញ់ធ្នូយ៉ាងទៅឃើញថាព្រានព្រៃហ្នឹងបាញ់បានល្អជាងព្រោះអរជុនហ្នឹងគឺជាអ្នកបាញ់ធ្នូដ៏ឆ្នើមលេខមួយនៅក្នុងលោកការបាញ់ធ្នូត្រង់របស់អរជុនហ្នឹងធ្វើឲ្យល្បីរន្ទឺទៅដល់ឋានសួគ៌យ៉ាងហើយបានជាព្រះសិវៈហ្នឹងលោកចុះមកដើម្បីសាកធ្នូជាមួយនឹងអរជុនហ្នឹងបាញ់ចុះបាញ់ឡើងសាកលបងគ្នាទៅក៏អរជុនហ្នឹងដឹងថានេះមិនមែនជាមនុស្សធម្មតាទេបុកជាព្រះសិវៈចុះមកប្រទានពរជាពំខានហើយក៏បានសុំខមាទោសឯសត្វជ្រូកព្រៃនោះគឺជាព្រះអិនព្រះអិននេះគឺជាបិតារបស់អរជុនហ្នឹងឯងអរជុនគឺជាបុត្ររបស់ព្រះនាងគុន្ទីព្រះនាងគុន្ទីគឺមានប្តីឈ្មោះថាបណ្ឌុតែព្រះនាងមិនមានបុត្រទេទើបព្រះនាងចេះមន្តអាគមអំពីរុស្សីម្នាក់បានប្រលមន្តអាគមដល់នាងហើយនាងក៏បានស្វាធ្យាយសុំកូនអំពីព្រះអាទិត្យឬក៏ព្រះសូរ្យទេពព្រះអាទិត្យនឹងក៏បានផ្ដល់កំណើតក្មេងម្នាក់ដល់នាងគុន្ទីឈ្មោះថាអរជុននេះឯងហើយអរជុននេះគឺមានអាវក្រោះពិសេសដែលព្រះអាទិត្យបានទេព្រះអាទិត្យឬព្រះសូរ្យទេបានប្រទានយ៉ាងហើយបានជាអរជុននឹងមានឈ្មោះម្យ៉ាងទៀតថាសូរ្យវរ្ម័នគឺប្រែថាអាវក្រោះដែលព្រះអាទិត្យប្រទានអាចការពារសត្រូវក្នុងការបាញ់ប្រហារផ្សេងៗមិនមានអ្នកណាអាចបាញ់ធ្នូឲ្យធ្លុះឲ្យត្រូវអរជុនកុមារបានទេយ៉ាងហើយបានជាយើងឃើញចម្លាក់ផ្សេងៗនៅនគរវត្តផ្នែកខាងលិចជាពិសេសចម្លាក់បាញ់ធ្នូព្រះអរជុនកុមារហ្នឹងបានបាញ់ធ្នូចំពោះភិស្មៈដែលជាបុត្ររបស់ព្រះនាងគង្គាហ្នឹងដេកលើព្រួយហ្នឹងជាមួយនឹងព្រះគ្រីស្ណៈកំពុងតែបរទេសសាសអរជុនបានយឹតធ្នូបាញ់ព្រួយអរប្រងព្រៀតនៅពេញគោវត្តហ្នឹងក៏គឺអរជុននេះឯងរឿងអរជុនហ្នឹងហើយចុងក្រោយនៅផ្ទាំងចម្លាក់នៅម្ដុំនេះគឺមានចម្លាក់ច្រើនផ្ទាំងច្រើនរូបចម្លាក់ការពិពណ៌នារឿងមហាភារតៈយុទ្ធហ្នឹងព្រះអានព្រះសិវៈហ្នឹងក្រោយពីបានប្រកាសខ្លួនថាជាព្រះសិវៈហើយក៏បានបង្រៀនតាំងពីក្បាច់គុណក្បាច់កាប់ដើរក្បាច់ចំបាប់ក្បាច់ហ្នឹងហើយក្បាច់បាញ់ធ្នូក្បាច់អីផ្សេងផ្សេងជាច្រើនដល់អរជុនចុងក្រោយបានប្រទាននៅសរឈ្មោះថាបាសុតៈដល់អរជុនដើម្បីយកទៅធ្វើសង្គ្រាមនៅក្រុងកុរុកសេតខាងមុខរឿងអរជុនព្រះសិវៈហើយនិងព្រះអិននេះក៏ចប់